ឡានអគ្គិសនីរបស់អាមេរិកបាទ Chevrolet Captiva EV បងប្អូនបានដឹងហើយថាឥឡូវនេះក្រុមហ៊ុន Chevrolet ផ្ដល់ជូន promotion ពិសេសបាទតែបញ្ចុះនៅសល់តែ26,999ដុល្លារទេបងប្អូនបាទមើលភិនភាគឡានបាទកលេចមើលជ្រុងណាក៏ស្អាតដែរអញ្ចឹងខ្ញុំនឹងបង្ហាញជូនបងប្អូនទូទៅមួយចំនួនបាទខ្លីៗទេសម្រាប់តម្លៃប៉ុណ្នេះតើមាន option បំពាក់ទៅលើអ្វីខ្លះហើយការ design បែបណាអញ្ចឹងខ្ញុំនឹងមកបងប្អូនទៅមើលខ្លីៗពីរថយន្តនេះតែម្ដងបាទបើកលេចទៅមើលចង្គៀងគឺ design មកលក្ខណៈគេថាស្អាតខ្លាំងមែនទេបងប្អូនជាមួយនឹងគេថាអមជាមួយនឹងអំពូល daytime running light បាទអំពូលគុជបិទបើក auto ហើយអីដែលសំខាន់គឺមានន័យថាការ design គឺ cute បាទស្អាតហើយការ design របស់បណ្ណានៅខាងមុខនេះបងប្អូនបងប្អូនបានឃើញហ្នឹងគឺបណ្ណាតូចលើធំក្រោមគឺជា signature របស់ Chevrolet តែម្ដងចំពោះកង់ design មកទំហំ18អ៊ីញបងប្អូនភ្ជាប់ជាមួយ sensor វាស់សភាពខ្យល់កង់រថយន្តទាំង4អញ្ចឹងបើសិនជាមានបញ្ហាស្ទើរខ្យល់អីរថយន្តនេះនឹងបង្ហាញនៅ show នៅ screen tableau តែមកដើម្បីឲ្យយើងដឹងពីសម្ពាធខ្យល់កង់រថយន្តទាំង4តែម្ដងបាទដល់ហើយសម្រាប់ Captiva EV ចំណុចសម្គាល់គឺយើងមាន10អក្សរពាក្យថា Captiva EV តែម្ដងអញ្ចឹងងាយស្រួលចំណាំទេបងប្អូនកញ្ចក់ត្រឡោកសងខាងនេះគឺជាប្រភេទក្តោប auto បងប្អូនភ្ជាប់មួយសញ្ញោកាមេរ៉ា360ដឺក្រេអញ្ចឹងមើលមកជុំឡានបាទមកអែមតែម្ដងច្បាស់ល្អបាទបើកលេចមកមើលផ្នែកខាងក្រោយគឺការ design ពិនិត្យខ្លាំងមែនទែនបងប្អូនជាមួយក្លុប auto បាទ sensor ផ្នែកខាងក្រោយបាទកាមេរ៉ានៅផ្នែកខាងក្រោយហើយដែលសំខាន់បងប្អូនដំបូលលក្ខណៈ two tone តែម្ដងគឺដំបូលខ្មៅផ្នែកខាងលើបាទស្អាតបងប្អូន stop វិញ design លក្ខណៈបែប LED មើលទៅមកឆ្នោតកាត់ស្អាតខ្លាំងមែនទែនបាទបាទបើនិយាយពីក្នុងវិញគឺស្អាតញាក់សាច់តែម្ដងបងពណ៌ color មើលមកឆ្លោះតែម្ដងបាទអី auto ពូកស្បែកអេក្រង់ touch screen មើលផែនទីមើល map បានបាទហើយចង្កូត design លក្ខណៈបែបអក្សរ D ដូចកូនកាត់បែប sport អញ្ចឹងបងប្អូនហើយ console កណ្ដាលនេះគឺធំមែនទែនបាទធ្វើការដាក់សម្ភារៈមួយចំនួនបានសំខាន់ដំបូលផ្នែកខាងលើគឺដំបូលបើកលាតសន្ធឹងបងប្អូនអញ្ចឹងផ្ដល់ភាពស្រស់ស្រាយសម្រាប់អ្នកបើកបរមិនថាអ្នករួមដំណើរគឺអែមែនទេបងប្អូនតម្លៃតែ26,999ដុល្លារទេបើនិយាយពីសិនរូបរាងគឺញាក់សាច់តែម្ដងបាទហើយអីដែលខ្ញុំចាប់អារម្មណ៍មួយទៀតគឺកៅអីជួរទី2បងប្អូនគឺមានសភាពធំទូលាយខ្លាំងអញ្ចឹងសង្កថាអង្គុយគ្នាពី3នាក់3 4នាក់អីអត់បញ្ហាបាទអត់ចៀតបាទមានទាំងម៉ាស៊ីនត្រជាក់នៅផ្នែកខាងក្រោយបាទដោយ USB ដោយ Type C បាទអែមែនទេបងប្អូនហើយបញ្ជាក់ជូនបងប្អូនដែរសម្រាប់តម្លៃនេះគឺ promotion សម្រាប់តែក្នុងខែហ្នឹងទេចុះបងប្អូនចង់បានតម្លៃល្អបាទអាចធ្វើការពិចារណាហើយទៅបាទហើយមួយទៀតបងប្អូនសម្រាប់ពណ៌ប្រផេះនេះណាស្អាតមិនចាញ់ពណ៌ផ្សេងផ្សេងទេបាទអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ប្រផេះគឺអាចនិយាយថាទៅត្រូវចិត្តហើយរូបរាងបែបនេះបាទតម្លៃល្អ brand អាមេរិក។